សម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តបានចូលរួមជាមួយក្លឹបអាជីពលំដាប់កំពូលមួយនៅក្នុងប្រទេសកម្ពុជាយើងហើយមានអារម្មណ៍ថាសប្បាយចិត្តខ្ញុំសង្កេតឃើញក្លឹបមួយហ្នឹងគឺសម្បូររដោយអ្នកចាំទីល្អដែលចេញពីក្លឹបហ្នឹងដូចជាកែសូសិលាគាត់ក៏បានចេញពីក្លឹបហ្នឹងហើយខ្ញុំគិតថាគាត់ភាគច្រើនផ្ដោតទៅលើអ្នកចាំទីដែលមានអ្នកធ្វើចាំទីល្អមកចូលរួមជាមួយច្រើនដូចជាដេវបន្ទាប់មកឥឡូវមានដូចជាអ៊
but Klako Jung feature mean with two time, mean Kayo Chet Knee, Hai Chui Knee to Winter Mod, I hot mean cast, David Tokne, mean the Kaluk Chet Knee to Winter Machung Kata, present it but to two by me, the moon lane to Mukit, and Candle O. Map Nong, Chu Nong Sai Chong Lane, I'm voting more from Pink Ground, Ku Mean, when Tai the Tom Daddy, young Mao Chorum, the Bone Bone, young, and I to dive your. ឬក៏សម្គាល់ថាយើងត្រូវតែលេងជាមួយនាក់ដំបងហ្នឹងព្រោះឯងមានអ្នកចាំទីល្អល្អបទពិសោធន៍ច្រើនដូចជា សូមបីតា friendly match ក៏ខ្ញុំត្រូវតែបញ្ជាក់ឲ្យបានលេងទោះបីជាតិឬក៏ច្រើនទោះបីជាមិន official match ក៏ខ្ញុំអត់អនចិត្តអីដែរខ្ញុំសប្បាយចិត្តនឹងលេងខ្ញុំចង់ឲ្យអ្នកគ្រប់គ្រងរបស់ភ្នំពេញក្រោនទាំងអស់ចូលរួមគ្រប់គ្រងភ្នំពេញក្រោនរាល់ការប្រកួតក្នុងដីមិនថាក្រៅដីហើយជាពិសេសចូលរួមគ្រប់គ្រងទាំងអស់គ្នានៅក្នុងកីឡាឋាន OSN Stadium ហ្នឹងឲ្យបានច្រើនកុសលដើម្បីជាការគ្រប់គ្រងនិងលើកទឹកចិត្តដល់កីឡាករទ